ាមួយមួយ Cristiano Ronaldo បាទអ្នកចាំទី Peter Galaski របស់ Hungary Dream បងប្អូនកុំអាព្រិចភ្នែកកុំអាដកដង្ហើមចាំមើលទាំងអស់គ្នា Cristiano Ronaldo Ronaldo បាទតើឲ្យ Cristiano Ronaldo Ronaldo បាទបាល់នេះមិនងាយបានទេក្នុងប្រវត្តិសាស្ត្របាទពេលនឹងទីនេះ10ដងហើយសម្រាប់តឲ្យម្ដងបាទតើឲ្យ Cristiano Ronaldoគ្រាប់ទី105គ្រាប់អល់ឲ្យជំនឿចិត្តពុកទីកលបាទយុបនេះអ្វីដែលអ្នកគ្រប់គ្រងចាំបាននោះគឺបានឲ្យមក20ដាច់គ្រាប់តោថឹងបាទតោមកគ្រាប់កន្លះម្នាយកូនអើយបាទ Cristiano Ronaldo បាទការអាសុតមកគ្រាប់នេះគឺធ្វើឲ្យអ្នកវាយដាច់អស់ឲ្យអត់មានអីត្រូវនៅសល់អីទីទេបាទ Hungary បាទបិទទៅពេលដល់នាទីទី80ចាប់ដើមងេមងាំនៅពេលដែលពុកទីកលដូរកីឡាករចូលថតទៅពីសូមឲ្យថតទៅមនៀនចាំអត់ទៅអស់គ្នាទស្សនាជនអ្នកចាំទីពីទ័រហ្គូឡាស៊ីនឹងខ្សែប្រយុទ្ធគ្រីស្ទីអាណូរ៉ូណាល់ដូរ៉ូណាល់ដូត្រៀមបង្កើតប្រវត្តិសាស្ត្រថ្មីនៅយូរ៉ូកញ្ចែរបស់លោកកញ្ញាកណ្ដាលឃូណេសាគីគ្រីស្ទីអាណូរ៉ូណាល់ដូចូលCristiano Ronaldo សុភជោទីឲ្យពុកដីកលនោមុកលោហងគ្រី2-0អរចាមែនទេ Cristiano Ronaldo បាទហើយ Ericsson ថ្ងៃដែលគាត់បើលេងឲ្យដាណាម៉ាកបាទថ្ងៃបើកឆាកដំបូងនោះគឺគាត់បាទដួលសន្លប់នៅលើទីលានក្រោយទៅពីលេងបានរយៈពេល10នាទីបាទយើងរកឃើញមូលហេតុនៃការដួលរបស់គាត់នោះគឺដោយសារបញ្ហាបេះដូងមែនអញ្ចឹងទាំងជំរឿជាតិទាំងក្លឹបដែលគាត់លេងនៅ Inter Milan Serie A Italy នោះគឺគាត់បញ្ចប់ត្រឹមនឹងហើយបាទ Christian Eriksen Christian Eriksen នេះគឺជាអតីតកីឡាកររបស់ Spurs បាទគាត់ផ្ទេរពី Spurs ទៅលេងនៅ Serie A របស់ Italy បាទជាមួយនឹងក្លឹបបាទគាត់បាទ Inter Milan ហើយបាទក្រោយទៅពីលេងជម្រើសជាតិបានរយៈពេល10នាទីថ្ងៃបើកឆាកដំបូងកាលពីម្សិលមិញថ្ងៃនោះបាទគឺគាត់បានដួលឥឡូវនេះគឺគ្រូប៉ែតរកឃើញហេតុផលហើយគឺបាទគាត់ការរកបីដងពិតប្រាកដមែនអញ្ចឹងបានន័យថាអាជីពបាល់ទាត់របស់គាត់បាទគឺត្រូវបញ្ចប់ចាប់ពីពេលនេះតទៅបាទសូម្បីតែគ្រូបង្វឹកបាទក្រុមជំរើសជាតិរបស់ដាណាម៉ាកក៏បាននិយាយដែរថាបាទថ្ងៃហ្នឹងគឺអេរិកសិនបានស្លាប់ទៅហើយបាទបើសិនជាគ្រូប៉ែតមិនបានសង្គ្រោះយកគេមកវិញទេគឺដឹងតែគេស្លាប់ហើយបាទន័យថានៅពេលហ្នឹងគឺគាំងបាទគាំងសូម្បីតែយើងក៏គិតថាគាត់ប្រហែលជាមិនទេតែគ្រូប៉ែតបាទក្រុមសង្គ្រោះបឋមហ្នឹងគឺបានធ្វើចលនាហើយដឹកទៅកាន់មន្ទីរពេទ្យភ្លាមៗអញ្ចឹងក៏គាត់បានដឹងខ្លួនតែឥឡូវហ្នឹងគឺច្បាស់កាយថាគាត់នឹងបញ្ចប់អាជីពបាល់ទាត់ត្រឹមពេលនេះតទៅ